បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពី tractor បាទ Ford បាទអានេះគេហៅថា tractor Ford ពងមួយបងប្អូនហើយសម្រាប់ភួដីស្រែចម្ការហើយវាងាយស្រួលក្នុងការប្រើប្រាស់បងប្អូនអាចតាក់ទងបានសម្រាប់ tractor Ford ខណៈវាអត់មានពងមកទេបងប្អូនអានេះគេប្រើប៉ុងតាមួយទេបងប្អូនគឺខាងក្រោយនេះបងប្អូនហើយវាភ្ជួរដីចម្ការគឺងាយស្រួលមែនទែនបងប្អូនសម្រាប់បងប្អូនដែលនៅតាមខាងប៉ៃលិនហើយនិងខាងបាត់ដំបងកំរៀងភ្នំព្រឹកអីគឺគាត់និយមប្រើ tractor Ford នេះមែនទែនបងប្អូនtractor Ford នេះវាប៉ុងរបស់វាតែមួយទេបងប្អូនហើយយើងអាចជួបបីដូចតាក់តើគេប៉ុងពីរដែរសំខាន់យើងសេរីផាលវាត្រូវបងប្អូនណាហើយបងប្អូនដែលចង់បានតាក់តើមួយទឹកឬក៏មួយទឹកក្នុងប្រទេសជប៉ុនមកទឹកក្នុងស្រុកក៏មានដែរបងប្អូនហើយបងប្អូនអាចតំណែងមកបាននេះលេខទូរស័ព្ទគាត់តាក់តើនេះប៉ុងវាមួយវាស្រួលដីគឺមានលក្ខណៈស្រួលមែនទែនបងប្អូនហើយវាមិនចាញ់ប៉ុងពីរប្រហែលទេបងប្អូនហើយខនអត់មានប៉ុងមុខបងប្អូនណាយើងភ្ជួរស្រែចម្ការអីលក្ខណៈគ្រួសារឬក៏អាចសត្វស៊ីស្នួលគេបានបងប្អូននេះតាក់តើហ្វតតាក់តើនេះក៏ទិញក៏ទិញសនំក្លាំងបងប្អូនសិនអរនេះតាក់ទ័រដែរវាប៉ុងមួយដូចគ្នាបងប្អូនហើយយូរឆ្នាំហើយបងប្អូនតាក់ទ័រនេះហើយនិយាយទៅនៅខាងប៉ៃលិនគេចូលចិត្តតែប្រើតែប៉ុងមួយបងប្អូនណាគឺមានស្រួលមែនទែនគឺមិនដូចពួកគូថាចង់ឌីគេទៅសេរីថ្មីថ្មីគឺតែឡើងគេប្រើសុបប៉ុងទៀតសេរីចាស់ទៅបងប្អូនអីកុំភ្លេចជួយចុច Subscribe Channel អ្នកមួយផងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា